យទួលពីក្រែកភៀងឯមាននេះលេះណៅពីងទុំលេះសិលតកានីអានទីទេហ៊ុនរៃលោតេនីម៉លំហ៊ុនធីមលេរីរសួលណាស៊ូណេនីមពលជួនធួកនីណាំហេលេរោជួហ៊ីមទៅអាជួនលេបេលបេលខានាធៀងឌីមណាលីបសូរីរសួងលៀមមិនណាត់ណឈុំពុយយ៉ាងឯណាស៊ីងទៅវិនទូណៃលោណាលីបធៀណាណាត់ឌីមទុំណៃលេះភៀងណាត់ណាឈុនបេលសេលងហៀណាខាត់ពុយសាក់ណៃតលោមីស្រីងបខាត់បេដនណាខាត់ជួនណុនណាឆាត់អ៊ីណានំសោកថៃមេរីងតតតអ៊ីដេមមុំលោអ៊ីនុនដានទូលខាខិលអេមនីជាថតេចងៃដនលេពមូស៊ីសេលមីបេដងសូអូរីងកាត់ឡាកាន់ប៉ាវ៉ានបធៀណាគីនុនវីទេណាំវូកផាក់លោអ៊ីនកលតេអ៊ីចាក់តោអលងៃរេងសូលាទេណាន់ថៃអងលេអានផាក់តោកបេណាន់ទីណាភីនជាមួយណាត់ថៃជួងជូនីដាំទីថៃងិលងៃសូ